ះទៀតក៏ដឹងហើយបងប្អូនខ្លះទៀតក៏ដឹងខេត្តកំពង់ចាមគឺជាទឹកដីដ៏អស្ចារ្យមួយមានស្លាកស្នាមប្រវត្តិសាស្ត្រពីសម័យមុនអង្គរនិងសម័យក្រោយមកទៀតដ៏ច្រើនសន្ធឹកសន្ធាប់ខេត្តកំពង់ចាមមានប្រាសាទបុរាណទូបុរាណព្រមទាំងបុរាណវត្ថុផ្សេងៗទៀតសេសសល់ជាច្រើនកន្លែងនៅក្នុងទឹកដីខេត្តមួយនេះខេត្តនេះមានចម្ងាយប្រហែល124គីឡូម៉ែត្របើគិតតាមផ្លូវជាតិលេខ6និងផ្លូវជាតិលេខ7ពីរាជធានីភ្នំពេញខេត្តកំពង់ចាមមានផ្ទៃដីចំនួន45049គីឡូម៉ែត្រការ៉េដែលមានក្រុងចំនួន1ស្រុកចំនួន9ឃុំចំនួន169សង្កាត់ចំនួន4ឃុំចំនួន1858មិនតែប៉ុណ្ណោះមានទាំងធនធានធម្មជាតិដូចជាព្រៃភ្នំទេវាលទន្លេបឹងនិងប្រភពទឹកផ្សេងផ្សេងទៀតដែលជាសក្តានុពលសម្រាប់វិស័យទេសចរនិងការវិនិយោគខេត្តកំពង់ចាមមានតំបន់ទេសចរជាច្រើនដូចជាប្រាសាទនគរបាជ័យប្រាសាទភ្នំជើងព្រៃប្រាសាទភ្នំហាន់ជ័យThank you.
ប្រាសាទព្រះធាតុទឹកឆាភ្នំប្រុសភ្នំស្រីសិទេសចរនឹងឆ្នេរខ្សាច់កោះប៉ែនជាដើមតាមឡាយខេត្តកំពង់ចាមមានក្រុងចំនួន2និងស្រុកចំនួន14នៅដើមអាណត្តិនៃរាជរដ្ឋាភិបាលកម្ពុជាបានរំលាយខេត្តជា2នៅថ្ងៃទី31ខែធ្នូឆ្នាំ2013ដោយព្រះករុណាព្រះបាទនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាខេត្តនេះស្ថិតនៅទីវាលទំនាបកណ្ដាលនៃទន្លេមេគង្គដែលមានព្រំប្រទល់ខាងលិចជាប់ខេត្តកំពង់ឆ្នាំងខាងជើងជាប់ខេត្តកំពង់ធំនិងខេត្តក្រចេះខាងកើតជាប់ខេត្តត្បូងឃ្មុំខាងត្បូងជាប់ខេត្តកណ្ដាលនិងខេត្តព្រៃវែង
ចាអរគុណច្រើនបងប្អូនឥឡូវបងប្អូនអរគុណចូលទៅមើលគម្រោងទីលានរសា3របស់យើងចាដែលមានទីតាំងជាប់នឹងគូស្មានគីសូណាទន្លេបាត់ត្រង់ខាងខេត្តកំពង់ចាមទីលានម៉ារីសាផ្ទះដែលល្អបំផុតនៅក្រុងកំពង់ចាម